នីឡានិងអនាគតស្វាមីទម្លាយរូបភាព Pre-wedding របស់ខ្លួនហើយជឿជាក់ថាប្រិមិត្តបន្តិចនោះទេមានការភ្ញាក់ផ្អើលជាមួយនឹងថ្ងៃចូលរោងការរបស់តារាកំប្លែងស្រីវ័យក្មេងកញ្ញានីឡានៅក្នុងខែមេសានាឆ្នាំក្រោយនេះដែលធ្វើឲ្យមហាជនសម្ដែងអារម្មណ៍ត្រេកអរគ្រប់គ្រប់គ្នាយ៉ាងណាមិញក្រោយពេលគូស្នេហ៍វ័យក្មេងនីឡានិងអនាគតស្វាមីបានប្រកាសអំពីថ្ងៃរៀបអាពាហ៍ពិពាហ៍របស់ខ្លួនរួចមកគេសង្កេតឃើញថាអ្នកទាំងពីរតែងតែមានភាពផ្អែមល្ហែមនៅលើបណ្ដាញទំនាក់ទំនងសង្គមដែលធ្វើឲ្យបណ្ដាអ្នកគាំទ្រច្រណែននឹងជីវិតរបស់ពួកគេខ្លាំងមែនទែន។អ្វីដែលធ្វើឲ្យប្រិមិត្តមានការចាប់អារម្មណ៍លើសពីនេះទៅទៀតនោះគឺតារាកំប្លែងស្រីស្រស់សុភាវ័យក្មេងកញ្ញាវ៉ានីឡានិងអនាគតប្ដីបានបង្ហោះរូបភាព Pre-wedding របស់ខ្លួននៅលើគណនី Instagram ផ្លូវការដែលធ្វើឲ្យអ្នកគាំទ្ររបស់ខ្លួនលាន់មាត់សរសើរថាស្អាតគ្រប់គ្រប់គ្នាតែម្ដង។ដោយម្ដងនេះនីឡាបានក្រងជាមួយនឹងឈុតកូនក្រមុំពណ៌សនិងកូនកំលោះពាក់អាវធំពណ៌ខ្មៅដែលមើលទៅពិតជាស្រស់ស្អាតស័ក្តិសមគ្នាខ្លាំងដូចនៅក្នុងរឿងនិទានតែម្ដង។គួរដឹងផងដែរថានេះមិនមែនជាលើកទី1នោះទេដែលគូស្នេហ៍វ័យក្មេងមួយគូនេះតែងតែបង្ហាញនៅរូបភាព Pre-wedding របស់ខ្លួន។សូមបញ្ជាក់ថាការពីដើមឡើយនីឡាភ្ជាប់ពាក្យរួចគឺគម្រោងរៀបការនៅឆ្នាំ2021ក៏ប៉ុន្តែដោយឃើញស្ថានភាពមានការចូលរោងការពីសំណាក់តារាច្រើនពេកគឺនីឡាសម្រេចចិត្តរៀបការនៅឆ្នាំ2020ក្នុងកំឡុងខែមេសាតែម្ដង។បាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News